បាទសូមគោរពនិងជម្រាបសួរត្រដពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម ជាការពិតណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីពិធីករណីឆ្នាំមានឈ្មោះបោះសម្លេងក្នុងប្រទេសកម្ពុជាគ្រប់គ្នាប្រកាសជាដឹងច្បាស់គឺកញ្ញាគង់វងយ៉ាទីបានទាំងសម្រស់បានទាំងសមត្ថភាពនិងបទពិសោធន៍ដ៏ប៉ិនប្រសប់ក្នុងនាមជាសិល្បករមួយរូបជាស្ដែងផងដែរនោះជាពិធីបាការនីដ៏លេចធ្លោប្រចាំស្ថានីយទូរទស្សន៍ CTN កញ្ញាគង់វងយ៉ាទីត្រូវបានគេសង្កេតឃើញថារាល់ការតុបតែងលេងម៉ូដសម្លៀកបំពាក់មើលទៅគួរជាទីតាក់ទាញនិងមិនរំលងប្រពៃណីទំនៀមទម្លាប់របស់ខ្មែរនោះទេដែលលាយទៀតសោតបាយ៉ាទីថ្មីៗនេះបានធ្វើឲ្យមហាជនមានការកោតសរសើរចំពោះស្ទាយតុបតែងខ្លួនរបស់នាងនៅក្នុងការក្រងឈុតប្រពៃណីបុរាណមួយឈុតនេះជាខ្លាំង ដែលឈុតនេះបានរំលេចនៅលក្ខណៈបែបខ្មែរមានអមគ្រឿងអលង្ការស្របខ្លួនយ៉ាងស្រស់ស្អាតទន់ភ្លន់មានមន្តស្នេហ៍អមដោយការផាត់មុខបែបធម្មជាតិស្រាលៗទៀតនោះធ្វើឲ្យកាន់តែមានភាពស្រស់ស្អាតបែបនារីខ្មែរគួរឲ្យចង់គយគន់បើចង់សម្រាប់អត្ថបទប្រមានតកតងទៅនឹងកញ្ញាគង់វងយ៉ាទីក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទគឹមសមអគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអគុណន